ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាមើលឡើងរំភើបតាមអាយ៉ាទៅផ្ទិញគ្រឿងមាសពេជ្រអស់ជាង 10 ដុល្លារម្សិលមិញស្រាប់តែថ្ងៃនេះសួរវិសានឹងស្វាមីមានកម្មវិធីតូចមួយជុំគ្រួសារ ចាក់កាលពីម្សិលមិញនេះនាថ្ងៃទី15ខែកញ្ញាឆ្នាំ2021គ្រប់គ្នាទូការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយឃើញតារាចម្រៀងស៊ូវិសានិងស្វាមីបានកាន់លុយដុល្លារទាំង10ដុំទៅទិញគ្រឿងមាសពេជ្រនៅហាងរបស់លោកស្រីត្រីដាណាអស់ចំនួនទឹកប្រាក់ប្រមាណជាង 100,000 ដុល្លារឯណោះ ស្រាប់តែនៅថ្ងៃទី16ខែកញ្ញាឆ្នាំ2021នេះវិញម្ដងសុវិសានិងស្វាមីមានកម្មវិធីតូចមួយញ៉ាំបាយជុំគ្នាជាមួយគ្រួសារមើលទៅសាមញ្ញសាមញ្ញមែនតែពោពេញដោយក្តីរីករាយនិងកក់ក្ដៅណាស់ក្រោយបាយចប់សុវិសានិងស្វាមីបានជូនថវិកាមួយចំនួនដល់អ្នកមានគុណ បើកមើលក្នុងម្នាក់ម្នាក់ទទួលបានទឹកប្រាក់រហូតដល់ទៅ 500 ដុល្លារឯណោះលោកថូមីស្វាមីសុវិសាបានបញ្ជាក់បន្ថែមថាកម្មវិធីពិសាអាហារជួបជុំគ្នាជាមួយក្រុមគ្រួសារសាមញ្ញៗនឹងបានជូនជាថវិកាដល់អ្នកមានគុណទុកសម្រាប់បុណ្យភ្ជុំខ្ញុំពិតសប្បាយចិត្តណាស់ នៅពេលឃើញស្នាមញញឹមរបស់ពួកគាត់ការខិតខំរបស់ខ្ញុំពិតជាមិនអត់ប្រយោជន៍មែនសូប្រឹងប្រែងរាល់ថ្ងៃគឺដើម្បីក្តីសុខគ្រួសារមានក្តីសុខខ្ញុំក៏សប្បាយចិត្តដូចគ្នាធ្វើបុណ្យជាមួយឪពុកម្ដាយបានបុណ្យណាស់ឃើញទឹកចិត្តបែបនេះសូម្បីតែហ្វេនៗនៅក្នុង Facebook ក៏រំភើបតាមដែរ ហើយអ្នកខ្លះទៀតនិយាយថាប៉ັດជាល្អប្រពៃណាស់អាយដលប៉ັດជារំភើបខ្លាំងណាស់ក្តីសុខពេញបិបគ្រួសាររីករាយចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា